ដីបងប្អូនជាថ្ងៃសប្តាហ៍ដើមសប្តាហ៍ថ្ងៃច័ន្ទសាលារៀនដល់កំសត់សាលារៀនដល់តូចច្រឡឹងបានវិលមកជួបបងប្អូនយើងបាទជាពិសេសខ្ញុំបានចូលថ្នាក់បរិញ្ញាជាមួយនឹងក្មេងៗបងប្អូនហើយដោយសារតែខ្ញុំបរិញ្ញាពេលថ្ងៃនោះដល់ពេលអញ្ចឹងទៅនេះពេលរសៀលឯងបងប្អូនវេលាថ្មនេះម៉ោងប្រហែលជា 3ជាងជិតម៉ោង4និយាយថាម៉ោង4ណាជិតដល់ម៉ោងដល់ផ្ទះហើយឥឡូវនេះឃើញថាសិស្សរបស់យើងដល់ម៉ោងចេញលេងពួកគាត់លេងល្បែងផ្សេងផ្សេងគ្នាណាដូចហ្គេមនេះគឺតាំងពីក្មេងខ្ញុំចូលចិត្តលេងមែនទែនវាជាប្រភេទល្បែងគេហៅគប់សីអត់ដឹងថាវាមានប្រវត្តិតាំងពីពេលណាទេគាត់ថាការជំនាន់ខ្ញុំនៅក្មេងខ្ញុំរៀននៅថ្នាក់បឋមក៏ខ្ញុំធ្លាប់លេងចឹងដែរនេះគេគប់ចឹងទៅប៉ុន្តែសម្រាប់ខ្ញុំលេងគឺ គប់ចាប់បានអញ្ចឹងគឺដាច់ហ៎ណាគប់ចាប់បានអញ្ចឹងគឺដាច់ហឹមប៉ុន្តែនេះពួកគាត់ជាពាក់អញ្ចឹងណាគេអាស្រ័យលើការសន្មត់ការកំណត់របស់គេហើយនេះអាសិស្សខ្ញុំនេះហើយកំពូលកំពូលហើយនេះអើយណាហើយនេះនេះម្នាក់នេះកំពូលលក្ខណៈថាបកកែប្រហោះម៉ូតូគេឲ្យគេឲ្យដល់លេងចូលឆ្នាំហើយទៅប្រហោះម៉ូតូដាច់ជើងដាច់អីអស់ ហើយគ្រប់ហើយហើយកូនសិស្សខ្ញុំសួរថាលោកគ្រូមិនបានគេធ្វើផ្លូវអីខែភាសាអញ្ចឹងហើយរឿងហ្នឹងទៅសួរខាងអឺក្រសួងសាធារណការនឹងដឹកជញ្ជូនទៅខ្ញុំក៏មិនដឹងដែរខាងមន្ទីរសាធារណការណានេះទៅសួរខាងមន្ទីរសាធារណការទៅណាលោកគ្រូក៏ធ្លាប់ឮគេនិយាយថា គេនិយាយថាដាំផ្កាខែដាំដាំផ្កាខែប្រាំងមែនទេគេថាធ្វើផ្លូវខែវស្សាដាំផ្កាខែប្រាំងពាក្យហ្នឹងខ្ញុំធ្លាប់ឮគេនិយាយមិនមែនខ្ញុំអ្នកនិយាយណាបាទនេះអញ្ចឹងទេសាលាជនបទបងប្អូនយើងហើយគ្មានអីទេថានេះតែខ្ញុំបើថាវីដេអូ YouTube មានអ្នកមើលច្រើនថាទិញតរ៉េនទិញអីឲ្យកូនសិស្សហូបតិចឲ្យកូនសិស្សញ៉ាំតិចតែអ្នកមើលតិចតិចពេករកលុយអត់បានទេ អញ្ចឹងអានេះគ្រាន់តែថតជាអនុស្សាវរីយ៍ឯងខ្ញុំធ្លាប់ share ក្នុង Facebook ហើយថាបើកាលពីមុនអឺលោកគ្រូអត់ទាន់ចូលបរៀនលោកគ្រូមាន Facebook រលុយអើមានមានមានវីដេអូ YouTube រលុយដល់ពេលរលុយបានបើបានច្រើនដូចកាលពីមុនគ្រូទិញតរ៉េនឲ្យញ៉ាំតែមានណាឥឡូវថៃ hack យកអស់លីងថៃ hack យកអស់ខូច page ខូចអីខូច YouTube អស់ដល់ពេលឥឡូវលេងចង់ធ្វើរលុយឯងគ្រាន់តែចង់ថតទុកជាអនុស្សាវរីយ៍អញ្ចឹងទៅនេះ ក្មេងៗនេះថ្ងៃនេះគឺថ្ងៃទី10ប្រហែលទេបាទគាត់មិនជឿបើប្រឡងធ្លាក់លេខគាត់នេះបានបន្ទុក4ហ្នឹងគឺ3មុខឯងអត់ឲ្យគេជឿទេខ្លួនឯងទៅធ្លាក់រហូតប្រឡងសង្ស័យទ្រូថ្នាក់ឲ្យឆ្នាំនេះមើលទៅអត់ប្រឹងរៀនទេអត់ប្រឹងរៀនទេឲ្យប្រឹងរៀនអត់ទេណាស្អាតចាំសាលាខ្លះអញ្ចឹងបងប្អូនយើងណាកុំភ្លេចចូលរួមចូលទស្សនាហើយកុំភ្លេចចុច Subscribe មួយផងទុកជាអនុស្សាវរីយ៍។